ខ្ញុំប្រកាសថាបង្គំប្រជុំបីនៃព្រះត្រៃរតន៍ដែលជារតនៈកតពុំគួរអង្គបានប្រសារលើលោកលោកកូនត្រាប់ប្រាយបង្គំព្រះគុណម្ចាស់ដែលជាព្រះសង្ឃាវរៈរបស់ព្រះបានមានប្រាប់ធៀបតើចិត្តក្តីព្រះថ្លាដ៏ត្រៃលែងនឹងចូលគ្រប់បាទពុទ្ធបរិស័ទទាំងអស់ ព្រមទាំងបងប្អូនញាតិមិត្តទាំងអស់ដែលបានអញ្ជើញមកចូលរួមក្នុងពិធីបុណ្យត្រាប់នៅធម្មទេសនានេះខ្ញុំប្រកាសថាបងប្អូនឲ្យប្រគល់ម្ចាស់មេត្តាអធិស្ឋានដល់ខ្ញុំព្រះករុណាទុកជាមុនក្រែងខ្ញុំព្រះករុណាពោលទៅហើយមានការជ្រួសជ្រួស ตรงเกียร์ทันตัวตรำมวยา
ប្រគល់ជាម្ចាស់គ្រប់ព្រះអង្គប្រទាំងញោមញាតញោមកតញ្ញូទាំងអស់
ដល់ទូលព្រះបង្គំខ្ញុំព្រះករុណាអាត្មាភាពក្នុងគ្រានេះផងសូមថ្វាយព្រះពរប្រគេនពរ